គ្នាហើយលើកនេះរិនដេវីតណាត់ពេជ្រសម្បត្តិលេងកង MMA ពាក់កណ្ដាលខែ9នេះសួស្តីបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិបាទបងប្អូនប្រិមិត្តប្រកាសជាបានស្គាល់ហើយនៅវត្តមានលំដាប់ជើងខ្លាំងទម្ងន់60គីឡូក្រាមរបស់គុនខ្មែរយើងចំនួន2រូបបាទដែលកំពុងតែសង្គ្រឹតថ្មិញដាក់គ្នាចង់ស្វែងរកនៅជើងខ្លាំងពិតប្រាកដសម្រាប់នៅក្នុងប្រភេទទម្ងន់របស់ខ្លួននេះសម្រាប់ក្របីព្រៃពេជ្រសម្បត្តិវត្តមានកីឡាកររូបនេះបងប្អូនបានស្គាល់ហើយថាជាបាទលំដាប់មួយរូបរបស់គុនខ្មែរយើងហើយដែលប្រកួតតែងតែទទួលបាននៅភាពជោគជ័យហើយបងប្អូនប្រិមិត្តគឺគាំទ្រជាមួយនឹងការប្រកួតរបស់ពេជ្រសម្បត្តិជាខ្លាំងពុនពេកក្រៃនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមនៅទឹកដីនៃបរិជនចកកម្ពុជាមិនថានៅក្រៅស្រុកភាគច្រើនគឺចង់ជួបពេជ្រសម្បត្តិខ្លាំងមែនទែនដោយបច្ចុប្បន្ននេះមានបាទអ្នកប្រយុទ្ធគុនខ្មែរមួយរូបដែលឡើងជើងខ្លាំងដែរនោះគឺកីឡាកររិនដេវីតបាទអ្នកគ្រីចចតុមុខគុនខ្មែររិនដេវីតគឺប៉ងជួបជាមួយនឹងពេជ្រសម្បត្តិនេះយូរមកហើយដែលខ្លួនក៏ឡើងជើងខ្លាំងផងដែរនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមនេះរិនដេវីតបានបញ្ជាក់ថានៅដើមខែ9ទៅនឹងខែកញ្ញាខាងមុខនេះគឺគាត់ប្រកួតលក្ខណៈ Eggman Tournament ដណ្ដើមឡាន2 Gainsbourg ហើយហើយនៅពាក់កណ្ដាលខែ9នេះគាត់នឹងត្រូវជម្រះបាទមន្ទិលរបស់គាត់មួយគឺជួបជាមួយនឹងក្របីព្រៃពេជ្រសម្បត្តិហើយការជួបនេះទៀតសោតគឺបានព្រមព្រៀងរៀងខ្លួនហើយដោយនៅក្នុងនោះគឺចរចាគ្នាប្រគួតលក្ខណៈកង MMA ដែលបងប្អូនហៅថាកងចេញម្រាមនេះឯងរិនដេវីតនៅថ្ងៃប្រគួតបាទដណ្ដើមឡានជាមួយនឹងកីឡាករបាទបឺតសង្ឃឹមបាទមានវ៉ាន់វឿនដែលប៉ះគ្នានៅវេបដាច់ព្រាត់នោះក៏មានវត្តមានពេជ្រសម្បត្តិដែរនៅក្នុងនោះរិនដេវីតពិតជាធ្វើបានល្អខ្លាំងមែនទែនបងប្អូនប្រិមិត្តគឺបានប្រាប់ពេត្រឹមតែមួយទឹកតែប៉ុណ្ណោះផ្ដួលដៃគូឲ្យបោះបង់ការប្រគួតគណៈដែលក្របីព្រៃពេជ្រសម្បត្តិវិញលេងកង MMA ប្រើរយៈពេល2ទឹកជាមួយនឹងកីឡាករថៃមកពីក្លឹបធីដេត99ឥឡូវនេះបាទក្លឹបធីដេត99បាទប្រធានក្លឹបផ្ទាល់គឺថាកីឡាកររបស់ក្លឹបគាត់គឺវិលមុខលែងចង់ជួបជាមួយនឹងពេជ្រសម្បត្តិហើយព្រោះអ្នកដែលជួបជាមួយនឹងពេជ្រសម្បត្តិតែងតែធ្លាក់ក្អួតហើយនឹងវង្វេងបាទអញ្ចឹងសិស្សក្លឹបរបស់គាត់គឺមិនចង់ជួបជាមួយនឹងពេជ្រសម្បត្តិទេប៉ុន្តែឃើញថាសិស្សក្លឹបធីដេតមកម្ដងឃើញថាគុណភាពដែរបងប្អូនរីមិនមកចិត្តសឿងហ៊ានប្រកួតបាទមិនមែនថយលំលំយកតែតម្លៃខ្លួននោះទេបងប្អូនរីមិនគិតថាបាទប្រមាណជាមួយខែទៀតរិនដេវីតនិងពេជ្រសម្បត្តិជួបគ្នាមុននឹងពេជ្រសម្បត្តិទៅជប៉ុនថាតើអ្នកទាំងពីរនេះនឹងធ្វើបានល្អដល់កម្រិតណាបាទព្រោះពេជ្រសម្បត្តិបងប្អូនមិនដឹងថានឹងមានវត្តមានទៅជប៉ុនទៀតសម្រាប់ខែ9នេះបាទប៉ុន្តែទៅនេះប្រហែលជាមិនបានជួបជាមួយនឹងតៃម៉ូហៃសៃនោះទេដោយសារតែតៃម៉ូហៃសៃនៅខែ9នេះគឺត្រូវប៉ះជាមួយនឹងកីឡាករថៃបាទហើយនៅក្នុងសង្វៀនណុកអោតនេះគឺតៃម៉ូគឺឈរលំដាប់គូឯងទៀតផងបាទអញ្ចឹងបងប្អូនប្រិមិត្តការចែករំលែកជាមួយនឹងខ្ញុំបាទបញ្ញាញគុណខ្មែរ Sport នៅរឿងរ៉ាវប្រដាល់គុណខ្មែរតេតិនតនឹងកម្ពុជាជើងខ្លាំងគុណខ្មែរទម្ងន់62រូបត្រៀមប៉ះគ្នាលក្ខណៈកង MMA នោះគឺក្របីព្រៃពេជ្រសម្បត្តិណាត់ជួបជាមួយនឹងនាគរាជចតុមុខគុណខ្មែររិនដេវីតនៅក្នុងជំនួបលក្ខណៈឈុតធំកង MMA ទៀតផងបាទអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីៗបងប្អូនកុំភ្លេចជួយចុច Like Share និង Comment ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗរៀងរាល់ថ្ងៃនៅក្នុងណែអស់អ្នកជាបន្តបន្តទៀត